សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់របៀបចិញ្ចឹមសត្វហើយបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគុណដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណអ្នកនរគ្នាថ្ងៃនេះខ្ញុំមកថតតាំងយប់តាំងអាទិត្យអ្នកនរគ្នាគឺប្រហែលជាម៉ោង9ហើយម៉ោង9នេះម៉ោង9ដល់7នាទីអ្នកនរគ្នាដល់សារដែរខ្ញុំចង់ជឿតែផងបន្តថ្ងៃហងហើយអីផងអញ្ចឹងណាហើយខ្ញុំចង់លើកចំណុចខ្លះថាខ្ញុំមកបាននិយាយហើយខ្ញុំបានធូរវីដេអូហើយខ្ញុំបានទៅតាមប្រូអ្នកគ្នាទៅអ្នកទស្សនាអ្នកគ្នាហើយអ្នកទស្សនារបស់ខ្ញុំសម្រាប់ក្នុងឆានែល YouTube របស់ខ្ញុំខ្ញុំជឿថាប្រហែលជាមានក្មេងដែរក៏មិនដែរហើយបង្កើត Gmail ហ្នឹងពូឲ្យគាត់អត់ណាឆ្នាំអីឆ្នាំមិនត្រឹមត្រូវអញ្ចឹងណាគាត់ដាក់ឆ្នាំដូចជាឆ្នាំគូគួរអញ្ចឹងទៅខ្ញុំប្រហែលខ្ញុំក៏មកខាត់ពេលយូរអញ្ចឹងយើងមកដែលលើកមកខ្លះខ្លះតែយើងទៅដឹងទៅចូលអំពីនៃការចិនថាអស់ចំណុចទី1បើយើងនិយាយដល់គ្នាទៅប្រៃទៅប្រៃជួបពលរលកទូជានេះតើអ្នកឲ្យខ្ញុំយកមកណូខ្ញុំយកមកនេះដល់គ្នាបើសិនជាអ្នកអង្គយកមកតែអ្នកគ្នាអត់មានឧបករណ៍គ្រប់គ្រាន់ចឹងអ្នកដល់គ្នាកុំយកមកអីសោះបើសិនជាទូជានេះអ្នកដល់គ្នាកុំយកមកហើយបើសិនជាប៉ុណ្នេះហើយអ្នកដល់គ្នាត្រូវយកមកព្រោះអីប្រព័ន្ធនេះគឺពេញសេហើយនឹងពេញកម្លាំងហើយអ្នកដល់គ្នាក៏ចំណាយលុយបន្តិចបន្តួចដើម្បីទិញតែថាវិការដែលយើងត្រូវទិញមានដូចជាអំពូលពងមាន់មួយគ្រាប់ស៊ីគ្រឿង40បាតអំពូល40បាតប្រាប់គេថាអំពូលពងមាន់អំពូលកម្ដៅមួយគ្រាប់នឹងមកតែនេះហើយនឹងខ្សែភ្លើងបន្តិចដូចបន្តិចមកហើយយើងដាក់ចឹងទៅយើងដាក់អំពូលវាលើពួកអីវាមានមេយើងត្រូវការកម្ដៅហើយមើលសត្វពីនេះទៅប្រហែលហ្នឹងគឺមេវាលែងក្រាបទៀតហើយព្រោះមេវារៀងក្រាបទៀតហើយបើទាំងទី2មេគួរក៏ក្រាបអត់ទៀតដែរចឹងគឺមេវាក្រាបទេនៅថ្ងៃបើសិនជាអ្នកទាំងគ្នាយល់មកអ្នកទាំងគ្នាធ្វើម៉េចចឹងអ្នកទាំងគ្នាប្រមល់ល្អឬកំណត់កំណត់ល្អអ្នកទាំងគ្នាគួរតែចំណាយប្រៀបអុយស៊ីអ្នកទាំងគ្នាគឺតែចំណាយប្រៀបអុយស៊ីមកខ្ញុំយកចំណាយប្រៀបសត្វអត់យកចំណាយមួយអត់យកអីមកអុយស៊ីទេពួកប្រព័ន្ធនេះគឺកំពុងឲ្យពេញស៊ីចឹងយកចំណាយប្រៀបសត្វមកយកមកដល់អ្នកទាំងគ្នាត្រូវដាំទឹកឲ្យពុះហើយបន្តមកគឺដាំទឹកឲ្យពុះហើយទៅលេលេចំណៃមកល្មមធ្វើម៉េចលេត្រីតាមទុកដាក់ទឹកឲ្យពុះប្រយ័ត្នថាទឹកខ្លាំងហើយយកទៅលេបើមិនទីអ្នកនរគ្នាយកទៅលេហើយអ្នកខ្ញុំបងចូលសារាងគឺចំណៃនឹងគឺបាញ់អត់ចេញទេគឺបាននេះថាវាកកអញ្ចឹងមកអ្នកនរគ្នាត្រូវតែដាក់ទឹកឲ្យពុះសិនតែយកមកលេហើយអ្នកនរគ្នាត្រូវគិតថាមិនមែនថាខ្ញុំបាញ់និយាយថាកូនអាឡុកបើវាតន្ត្រីយ៉ាងណាមួយថ្ងៃយើងដាក់3ដងទៅតែសំខាន់នេះដល់គ្រាប់ត្រូវមើលកែកន្លែងនេះនេះមើលកែមើលកែកន្លែងនេះបើសិនចាំវាអស់ចាំយើងដាក់បើសិនជាវាអត់អស់ទេយើងដាក់ចាំម្ដង2ដងទៅបានហើយបើសិនជាវាញាក់វាអស់ហើយញុំអត់និយាយទៅប៉ុណ្ណឹងហើយសម្រាប់ការមុនផុតដែលញុំបានឆ្លងខាត់ឆ្លងមកបើកាលណាមួយកូនយាយទៅកូនមានកន្លែងណាដែលមិនច្បាស់កន្លែងណាដែល
ាត់ហើយនេះខ្ញុំថតដាក់ thumbnail មួយហើយអញ្ចឹងគឺមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការទស្សនាវីដេអូមួយហ្នឹងបាទខ្ញុំជួបគ្នានៅវីដេអូក្រោយ